ស្រីបងប្អូនរឿងប្លែកមួយទៀតសម្រាប់ខ្ញុំកាលពីម្សិលមិញខ្ញុំបានឃើញ account Facebook ម្នាក់ដែលឈ្មោះក្មេងខ្មែរខ្មែរដែលគាត់ comment នៅលើ account ខ្ញុំនៅលើវីដេអូខ្ញុំ2 3ដែលគាត់ព្យាយាម comment ឲ្យខ្ញុំឃើញណាដែលរូបភាពដែលគាត់ comment ហ្នឹងគឺជារូបភាពជាប់បំណុលដែលបងអូន សូម ស្រី ចាក់ ម្នាក់ ប្រធានតិចបងបងសម្រាប់បងដែលត្រូវការកំងចង្រិតលក់ឬក៏លក្ខណៈកំងតិចតួចញ៉ាំលក្ខណៈគ្រួសារអញ្ចឹងអាចទាក់ទងទៅខាងកសិដ្ឋានចិញ្ចឹមចរិតរតនគិរីបានដែលអាចផ្ញើបានគ្រប់25ខេត្តក្រុង ខាងវុនសៃដែលគាត់ដែលរូបភាពហ្នឹងគឺបងអូនស្រីហ្នឹងគឺជាអ្នកខ្ចីលុយហើយមានទាំងប៉ាម៉ាក់ទាំងបងស្រីប្អូននិយាយទៅមកញាតិសន្តានទាំងអស់គឺគេយកចងក្រងក្នុងរូបភាពនឹងតែមួយផុសបងហើយក្នុងនោះក៏មានខ្ញុំម្នាក់ដែរជាមិត្តភ័ក្តិរបស់ម្នាក់ហ្នឹងម្នាក់ស្រីហ្នឹងណាហើយខ្ញុំអត់ហ៊ានលើកបង្ហាញម្នាក់ស្រីហ្នឹងឲ្យច្បាស់ច្បាស់ទេសឺជឿថាអ្នកនរនេះប្រហែលស្គាល់គាត់ដែររឿងដែលខ្ញុំនៅស្មានដល់ហ្នឹងគឺខ្ញុំជាមួយម្នាក់ស្រីហ្នឹងគឺអត់ស្គាល់គ្នាសោះហ្មងអត់ដែលនិយាយរកគ្នាអត់ដែលស្គាល់គ្នាសោះហ្មងប៉ុន្តែក្នុងរូបភាពហ្នឹងគឺគេដាក់ថាពួកខ្ញុំទាំងពីរហ្នឹងគឺជាមិត្តភ័ក្តិជាមួយគ្នាហើយផុសរូបខ្ញុំជាមួយនឹងរូបគាត់ជាមួយនឹងបងប្អូនសាច់ញាតិសន្តានអញ្ចឹងទៅនេះដល់គ្នាខ្ញុំបាន chat ទៅបងប្អូនស្រីហ្នឹងអីអឺមិនដឹងថាបងប្អូនឬក៏បងទេខ្ញុំចេះថាទៅគាត់ឃើញគាត់ក្មេងហើយបងប្អូនចុះគឺគាត់បាននិយាយថាគាត់អត់បានខ្ចីលុយទេអត់ដឹងរឿងអីទាំងអស់ហើយរឿងហ្នឹងឆ្នាំទៅឆ្នាំឆ្នាំទៅមុនណាឆ្នាំមុនក៏គាត់ធ្លាប់ជួបប្រទះនៅរឿងហ្នឹងផងដែរហើយឆ្នាំនេះក៏ជួបប្រទះរឿងហ្នឹងមួយទៀតអឺសម្រាប់ខ្ញុំវិញគឺជាលើកទី1ដែលមានរឿងអញ្ចឹងហើយដែលសំខាន់ហ្នឹងគឺខ្ញុំអត់ស្គាល់គេសោះហ្មងណាដែលគេដាក់ថាពួកខ្ញុំមិត្តភក្តិនេះហើយមួយទៀតអឺខ្ញុំបាន chat ទៅ account ហ្នឹងដែរ chat ទៅពួកគេអត់ឆ្លើយតបទេអត់មាន2 account account ហ្នឹងខ្ញុំចូលមើលទៅសិតស្ទឹងតែជារូបភាពបែបហ្នឹងទាំងអស់ហ្មងដែលដាក់ដឹងរូបពីណាពីណីស្អីស្អីចេះដាក់ហើយ friend ហ្នឹងតែ2 300ទេ friend អត់មានរូបពិតប្រាកដទេហើយ chat ទៅគេអត់ឆ្លើយតបទេបើសិនជាបងដែលព្យាយាម comment ក្នុងវីដេអូខ្ញុំបានឃើញវីដេអូនេះហើយអាចជួយ chat មកខ្ញុំតិចមកបងខ្ញុំចង់សួរថានឹងមានន័យយ៉ាងម៉េចវាពិតប្រាកដឬក៏យ៉ាងម៉េចឬក៏មិនម៉េចខ្ញុំចង់ដឹងនេះខ្ញុំគ្រាន់តែជាមិត្តភក្តិណាក្នុងនាមជាមិត្តភក្តិថ្ងៃក្រោយទៅគេអាចនឹងយករូបផ្ទាល់ជាអ្នកខ្ចីអីចឹងទៅមកវាយប្រហារលើសង្គមបណ្ដាញសង្គម Facebook អញ្ចឹងទៅអឺសម្រាប់ខ្ញុំខ្ញុំសន្និដ្ឋានដោយសារខ្ញុំអត់ទាន់ដឹងអីខ្ញុំសន្និដ្ឋានថានេះគឺជាការ scammer online មួយប្រភេទទៀតហើយដែលគេព្យាយាមចាប់ចម្រិតយើងនៅលើបណ្ដាញសង្គមមកនេះលក្ខណៈចាប់ចម្រិតណាអញ្ចឹងតើមានបងប្អូនខ្លះដែលធ្លាប់ជួបប្រទះដូចខ្ញុំនេះអញ្ចឹងវីដេអូនេះអត់ចេញមកអត់មានអីច្រើនទេចង់ឲ្យម្ចាស់ account 2 3ដែលព្យាយាម comment ក្នុងវីដេអូខ្ញុំចង់ឲ្យ chat មកខ្ញុំតិចមកថានឹងវាមានន័យយ៉ាងម៉េចហើយមិនបាទខ្ញុំសុកសុកតែមានរូបភាពក្នុងហ្នឹងហើយខ្ញុំជាទៅជាមិត្តភ័ក្តិរបស់ស្រីហ្នឹងតាំងតែគ្មានស្គាល់គ្នាផងនេះអើយ